នេះបងចំនួន15កែវណានេះថ្ងៃទីណាបើព្រឹកថ្ងៃទី19ខែ6ឆ្នាំ2020អង្គុយទេបងនេះចំនួន15កែវបងនេះយើងមើលហើយដល់ពេលបងមើលមុខនេះគេឆ្លុះទឹក15កែវឃើញហ្នឹងមើលហើយថ្ងៃទីបាញ់ជាប់ទី5 10កែវបងនេះមើលដល់អេបដាក់ចឹងចឹងក៏ដាក់ចឹងហ៎មានទឹកខៀវណាបងទឹកខ្លាសរអស់ហ៎មើលវិញយើងក៏ឃើញដែរឃើញចាក់ស្ដាយបងខៀវអស់នេះ5 10កែវ